បាទសូមស្វាគមន៍ប្រិយមិត្តអរគ្នាមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះនៅវេលាមកជួបគ្នាសារជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកចកដាក់អត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរតើព័ត៌មាននេះមានចំណងជើងថារកឃើញប្រាសាទក្រំទឹកដ៏អស្ចារ្យនៅឥណ្ឌាមានអាយុកាល 9,000 ឆ្នាំបាទតាក់ទងជាមួយនឹងដឹកអ្នកវិទ្យាសាស្ត្របាទស្រាវជ្រាវរកឃើញមានប្រាសាទដ៏អស្ចារ្យនៅឥណ្ឌាដែលមានអាយុកាលរហូតដល់ទៅ 9,000 ឆ្នាំបាទបាទជាធម្មតាទេបាទបងប្អូនប្រិយមិត្តអរគ្នាមុននឹងចេញទៅដល់នៃព័ត៌មានទាំងស្រុងសូមជួយធ្វើការចុចសេវអ្នកមួយ Subscribe ឬពីជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះយើងច្បាស់ជាធ្លាប់ឮពីរឿងព្រេងអំពីកោះអាត្លង់តិចជាទីក្រុងបុរាណដ៏អស្ចារ្យមួយដែលបានលេចបាត់ក្នុងមហាសមុទ្ររហូតមកដល់សព្វថ្ងៃទីក្រុងដ៏ល្បីល្បាញនេះនៅមិនទាន់ត្រូវបានបញ្ជាក់ថាមានឬអត់ប៉ុន្តែប្រហែលឆ្នាំមកនេះមានទីក្រុងក្រំទឹកជាច្រើនត្រូវបានគេរកឃើញប្រាសាទត្រារកានៅឈូងសមុទ្រខេមបេប្រទេសឥណ្ឌាទីក្រុងបុរាណរបស់ព្រះអង្គម្ចាស់សត្វសម្ភព្រះអង្គម្ចាស់គ្រីស្ណាត្រូវបានគេគិតថាគ្រាន់តែជាទេវតាប៉ុណ្ណោះទេប៉ុន្តែប្រាសាទបុរាណដែលគេរកឃើញក្នុងឆ្នាំ2000នេះហាក់ដូចជាធ្វើឲ្យរឿងព្រេងរបស់ឥណ្ឌាមួយនេះคล้ายជាការពិតមានរឿងរ៉ាវដំណាលថាព្រះអង្គម្ចាស់គ្រីស្ណាមានទីក្រុងដ៏អស្ចារ្យមួយដែលត្រូវបានបង្កើតឡើងដោយវិមានចំនួន700ដែលធ្វើពីមាសប្រាក់និងលោហៈដ៏មានតម្លៃជាច្រើនទីក្រុងនេះមានការរីកចម្រើនណាស់យ៉ាងណាក្តីវាត្រូវបានសន្មតថាលិចចូលក្នុងសមុទ្រក្រោយពីព្រះអង្គម្ចាស់គ្រីស្ណាបានចូលទីពង្គត់ការស្រាវជ្រាវខាងបុរាណវិទ្យាមើលប្រាសាទត្រារកាបានឃើញសំណង់ថ្មធំៗជាច្រើនដែលមានរាងជារង្វង់ចក្រទុកកំកែងនិងមានរាងការ៉េនៅក្នុងទឹកដ៏ជ្រៅមានចាប់ពីតំបន់អន្តរជម្រៅរហូតដល់36ម៉ែត្រពួកវាត្រូវបានរៀបបាយនៅលើតំបន់ដ៏ធំមួយក្រោយពីសំណង់ទាំងនោះមានជុផ្កាថ្មជាច្រើនត្រូវបានកាត់សម្គាល់ឃើញតាមបណ្ដោយសំណង់នៅក្នុងជម្រៅទឹកលើសពី36ម៉ែត្ររបបកំហើញទាំងនេះបានបង្ហាញថាទីក្រុងត្រាប្រកាគឺជាមជ្ឈមណ្ឌលកំពង់ផែដែលមមាញឹកបំផុតអតីតកាលនៅឆ្នេរសមុទ្រភាគខាងលិចនៃប្រទេសឥណ្ឌាវាគឺជាទីក្រុងមួយដែលក្នុងចំណោមទីក្រុងចំណាស់ជាងគេទាំង7របស់ឥណ្ឌាដែលកើតមានមុនមហាទឹកជំនន់យ៉ាងហោចណាស់9000ឆ្នាំកន្លងមកហើយវត្ថុបុរាណជាច្រើនត្រូវបានរកឃើញពីកន្លែងនោះបាទតើតោងជាមួយនឹងប្រាសាទបាទនៅឯប្រទេសឥណ្ឌាដែលមានអាយុកាលរហូតដល់ទៅ9000ឆ្នាំបាទពិតជាយូរមែនទែនបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នា